គុណលឹះបង្កើតរូម៉ន់គីមីបានយ៉ាងស៊ីផុយសម្រាប់បងប្អូនដែលមិនទាន់ចេះគីមីសោះក្នុងការបង្កើតរូម៉ន់គីមីកូនកូនរ៉ាឌីកាល់គឺនៅធាតុទី2អានេះធាតុទី1អានេះធាតុទី2អាដំបងគេគឺធាតុទី1អានេះគឺជាផ្នែករ៉ាឌីឌីកាល់កូនកូនអានេះធាតុគីមីចំណែកអានេះគឺជារ៉ាឌីរ៉ាឌីកាល់ណាកូនកូនណាបាទខាងក្រោមគេកូនចំណែកខាងក្រោមគេគឺជាវ៉ាឡង់នេះកូនហាសហ្នឹងគឺអ៊ីដ្រូសែនណាមានវ៉ាឡង់វា1ចំណែកអុកស៊ីសែនដែលយើងហៅថារ៉ាឌីកាល់អុកស៊ីតហ្នឹងគឺមានវ៉ាឡង់ប្រឡង់2សម្រាប់កូនកូនមានសភពពង្រឹងគ្រឹះនេះនេះគឺជាធាតុគីមីនិងរ៉ាឌីកាល់សំខាន់សំខាន់ណាកូនកូនណាបាទនេះអ៊ីដ្រូសែនកូនកូននេះអ៊ីដ្រូសែនមានវ៉ាឡង់1ចំណែករ៉ាឌីកាល់អុកស៊ីតអូហ្នឹងគឺជារ៉ាឌីកាល់អុកស៊ីតមានវ៉ាឡង់2ណាកូនកូននេះកូនកូនរ៉ាឌីកាល់នីត្រាតមានវ៉ាឡង់វា1ណាកូនកូនណាបាទផ្នែកខាងលោហៈ A នេះគឺអាលុយមីញ៉ូមវាមានវ៉ាឡង់វា3ណាកូនកូនណាបាទមានវ៉ាឡង់វា3ចំណែកកាបូនចំណែកកាបូនវាមានវ៉ាឡង់វា2ផងវ៉ាឡង់វា4ផងបាទមាននៅក្នុងសភុពង្រឹងគ្រឹះនេះអាលុយមីញ៉ូមវ៉ាឡង់វា3រ៉ាឌីកាល់នីត្រាតវ៉ាឡង់វា1ណាកូនកូនទាំងអស់គ្នាណាកាបូនតាមពិតវាមានវ៉ាឡង់វា2ផងវ៉ាឡង់វា4ផងទៅពេលនេះគឺលោកគ្រូប្រើវ៉ាឡង់4អុកស៊ីតប្រើវ៉ាឡង់2ចនិចណាកូនកូនណាបាទអុកស៊ីតវ៉ាឡង់វា2ចនិចកូនកូនអស់នេះឃើញគុណខ្វែងក្នុងការបង្កើតរូម៉ន់គីមីកូនគឺយើងគុណខ្វែងប្រឡងគ្នាដើម្បីបង្កើតបានទៅជារូម៉ន់គីមីណាចូលផ្សំគ្នាយើងគុណខ្វែងគុណខ្វែងដើម្បីបង្កើតបានជារូម៉ន់គីមីអ៊ីដ្រូសែននៅពេលដែលវាគុណខ្វែងទៅវាចង្អុលចំលេខ2សែនចង្អុលចំលេខ2គឺវាមានសន្ទុះ2ឃើញហ៎បាទអានឹងគេហៅសន្ទុះកូនលោកគ្រូសរសេរនៅពីខាងក្រោមគេហៅសាសនសន្ទុះឃើញហ៎អ៊ីដ្រូសែនមានសន្ទុះសន្ទុះ2អុកស៊ីសែនចង្អុលចំលេខ1មានសន្ទុះ1ប៉ុន្តែសន្ទុះ1គឺគេអត់សរសេរទេឃើញអត់កូនអញ្ចឹងបើសិនជាអត់សរសេរបានន័យថាគឺវាមានសន្ទុះ1តើណាកូនបាទអញ្ចឹងអ៊ីដ្រូសែនផ្សំជាមួយអុកស៊ីសែនបង្កើតបានទៅជាទឹកអាលុយមីញ៉ូមមានវ៉ាឡង់វា3ចំណែករ៉ាឌីកាល់នីត្រាតមានវ៉ាឡង់វា1ណាកូនកូនទាំងអស់គ្នាណាបាទអាលុយមីញ៉ូមចង្អុលចំលេខ1គេមិនសរសេរទេណាកូនណាបាទគេមិនសរសេរទេចំណែករ៉ាឌីកាល់នីត្រាតមានវ៉ាឡង់វា3រ៉ាឌីកាល់នីត្រាតគឺជាបណ្ដុំអាតូមអញ្ចឹងបើវាមានសន្ទុះចាប់ពី2ឡើងទៅគឺយើងត្រូវប្រើវងក្រក្រចកឃើញលោកគ្រូដាក់វងក្រចកអីអញ្ចឹងបានន័យថាសន្ទុះវាចាប់ពី2ឡើងទៅគេដាក់ហើយត្រូវតែសរសេរវងក្រចកសិនហើយចាំដាក់សន្ទុះ3អាលុយមីញ៉ូមនេះត្រាតកាបូនចង្អុលចំលេខ2ឃើញយើងបានសន្ទុះ2កាបូនចំណែកអុកស៊ីសែនចង្អុលចំលេខ4ឃើញយើងបានសន្ទុះ4ហ៎ឃើញហ៎កូនបានអញ្ចឹងយើងសរសេរតាមហ្នឹងមកប៉ុន្តែកូនសន្ទុះវាគូឃើញលេខ2និងលេខ4ជាសន្ទុះគូយើងត្រូវសម្រួលយើងសម្រួលដូចសម្រួលប្រភេទអញ្ចឹងកូនតើយើងអាចសម្រួលនឹងប្រមាណកើតគឺយើងសម្រួលនឹង2កូនបើយើងសម្រួលនឹង2កាបូន2ចែក2គឺបាន1 1គេមិនសរសេរទេណាកូនណាអុកស៊ីសែនសម្រួលនឹង2បាន2ឃើញអត់កូនបើសិនជាកូនកូនទាំងអស់គ្នាមានចម្ងល់តាក់ទងជាមួយនឹងការបង្កើតរូម៉ន់គីមីអាចទំនាក់ទំនងមកកាន់លោកគ្រូបានណាកូនកូនណាហើយបើសិនជាកូនកូនទាំងអស់គ្នាចង់បានសិភពពង្រឹងគ្រឹះអំបាញ់មិញណាកូនកូនណាចង់បានសិភពពង្រឹងគ្រឹះអំបាញ់មិញនេះអាចទំនាក់ទំនងមកកាន់ Telegram របស់លោកគ្រូដែលមាននៅពីខាងក្រោមនឹងបានណាកូនកូនណាឬក៏ឆាតមកតាមហ្វា TikTok របស់លោកគ្រូក៏មានលេខទូរស័ព្ទក៏ដូចជា Telegram របស់លោកគ្រូដែរអរគុណច្រើនកូនកូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ